ច្បាប់ជាមួយនឹងមហាជននឹងចូលមកវាយផ្ទះចូលមកវាយមុខរបរចូលមកប្លន់យកទ្រព្យសម្បត្តិគេដូចជាមាសចំហាងមាសវាយយកមាសចំហាងម៉ូតូវាយយកម៉ូតូចង់ចំចង់មកចំកន្លែងឡានវាយយកឡានវាយកំតិចឡានប្លន់យកលុយយកបន្លែចំកន្លែងសាច់ជ្រូកយកសាច់ជ្រូកចំយកអីទាំងអស់ហើយបើហែតាមខ្នល់ខ្ទេចដុតកង់ឡានបើចំសាលាខានរៀនបើចំវត្តខានធ្វើបុណ្យម្ល៉េះហើយរាប់ឆ្នាំរាប់ខែមិនចេះចប់មិនចេះលហើយបែកក្បាលហាលកគូតពេញទឹកពេញដីម្ល៉េះហើយស្របច្បាប់ដែរស្របច្បាប់ខាងខូចម្ល៉េះហើយបើសិនជាលោកសំរងស៊ីថាស្រឡាញ់ជាតិមិនមែនទៅបង្កើតមេមហាជនមកឲ្យមហាចៅបានដៃទេឲ្យមហាចៅបានដៃលោកមើលទៅវិញទៅកុំឲ្យថាមតិខ្មែរអានេះសមុទ្រអូវស៊ីខ្មែរអង្គញិនចេះតែថាចេះតែនិយាយលោកខ្ញុំជឿលោកនេះចេះដឹងដែរលោកស្ដាប់មើល CNN ហើយនឹងសារព័ត៌មានអន្តរជាតិបានផ្សាយជាញឹកជាញាប់ថាកាលនោះលោកឃើញហើយក្នុងដេញគេផ្សាយមកខ្ទេចអស់ហើយវិឡាអស់លោកដេញធំធំខំកសាងខំធ្វើមកនោះគេចោលដំបងចងនឹងក្របភ្លើងបោកពេញបែកដុតកង់ឡានដុតអីទាំងអស់បានខ្ញុំនិយាយដដែលលើកមុននេះខ្ញុំបាននិយាយទៅមិនសូវលឺដោយសារបច្ចេកទេសមិនសូវល្អសំទោសហើយឥឡូវនេះហើយបើសិនជាលោកអញ្ចឹងអស់លោកដេញមុខមានមុខរបរក្មួយកូនសិស្សសบายចិត្តដែរឬគូមួយយ៉ាងម៉េចដែលលោកសំរងស៊ីថាគាត់ស្នេហាជាតិគាត់ចង់បង្កើតបញ្ហាអីផ្កាម្លិះឡើងមកនឹងហើយមួយទៀតណាបើសិនជាទៅដល់កន្លែងណាមហាជនមហាចោរលាយគ្នានឹងទៅដល់កន្លែងណាលាយឲ្យលុតកន្លែងនោះហើយម្ល៉េះហើយខ្ញុំសូមផ្ដាំផ្ញើហើយផ្ដាំញើទៀតខ្ញុំសូមនិយាយហើយនិយាយទៀតអស់លោកងាកទៅមើលវិញទៅ CNN បានផ្សាយកសែតបានផ្សាយអីឲ្យដឹងថាកាលនោះមានមហាចោរមហាជនទលាយតិចណាស់មហាចោរច្រើនណាស់ទៅវាយកំតិចដុតឆេះភ្លើងអីទាំងអស់ម្ល៉េះហើយអស់លោកដែលនៅទីក្រុងភ្នំពេញក៏ដែរនៅតាមខេត្តនៅតាមឃុំស្រុកក៏ដែរបើសិនជាមានមហាជនផ្កាឈូករបស់សំរងស៊ីត្រង់ណាខ្ទេចត្រនឹងហើយម្ល៉េះហើយដើម្បីការពារទ្រព្យសម្បត្តិដើម្បីការពារមាសដើម្បីហាងមាសរបស់លោកអ្នកដូរលុយហាងការពារលុយអ្នកលក់សាច់ជ្រូកការពារសាច់ជ្រូកអ្នកលក់ម៉ូតូការពារម៉ូតូម្ល៉េះឲ្យអស់លោកត្រូវបង្កើតជាក្រុមបង្កើតជាពួកមកដើម្បីទប់ទល់ជាមួយនឹងក្រុមផ្កាឈូករបស់សំរងស៊ីនឹងទៅដាក់ហ្នឹងបើសិនជាលោកបើសិនជារាជរដ្ឋាភិបាលអនុញ្ញាតឲ្យយើងបង្កើតជានៅតាមផ្ទះហ្នឹងទៅហាងឡានមួយបង្កើតផ្កាឈូករដ្ឋទី3ទៅពួកគេផ្កាឈូកទៅទេយើងផ្កាឈូកដល់របស់រដ្ឋទៀតណាព្រោះយើងការពារទ្រព្យសម្បត្តិរបស់យើងស្របច្បាប់ដែរម្ល៉េះវាយក្បាលផ្កាឈូកនឹងខ្លះដែលចូលទៅប្លន់បន្លំនិយាយចំចំអញ្ចឹងទៅខ្ញុំញុះញង់ឲ្យចំអញ្ចឹងដែរព្រោះលោកសំនឹងស៊ីច្រើននិយាយចំហើយពួកដេញក្អេងក្អាងដូចជាពិជុខ្មែរប៉ុងនៅឡុងបិចវ៉ាន់នេះឆ្កឹះឆ្កៀលចំអីប្រាប់ឲ្យប្រជាជនងើបបះបោឡើងចំដើម្បីប្រាប់ឲ្យចោលងើបដែរតាប្រាប់ឲ្យចោលរស់ស៊ីប្រាប់ឲ្យចោលបានដៃនឹងជាមួយគ្នានឹងតាខ្ញុំនិយាយនេះមិនប្រមាថមហាជនចំទេខ្ញុំនិយាយនេះនិយាយតាម CNN នេះថាមានមហាជនគឺកាត់មហាចោរគឺមហាចោរនឹងមកយកអ្នកណាមកយកទ្រព្យសម្បត្តិអស់លោកមកយកកំតិចផ្ទះសម្បែងអស់លោកកំតិចសាលារៀនរបស់ក្មួយបន្តិចពេលវេលាដ៏សំខាន់ប្រឡងរបស់ក្មួយមកឲ្យក្មួយកុំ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 ទុកឱកាសឲ្យផ្កាឈូកនឹងអីកើតឡើងខ្ញុំសូមញុះញង់ហើយខ្ញុំសូមញុះញង់ទៅវិញដែរព្រោះខ្ញុំថាតាមក្រោយលោកសំរងស៊ីទេខ្ញុំមិនចង់ឲ្យខ្មែរនិងខ្មែរមានការអញ្ចឹងទេថែទៅមិនបើលោកសំរងស៊ីបើកមាត់ទៅលើនឹងអស់លោកខ្លះដែលវែងវែងខួរក្បាលដែរដែលថាទៅគ្រប់ត្រូលកដោស្លាក់ទឹកថាឲ្យធ្វើអញ្ចឹងត្រូវអីហ្នឹងខាងវិទ្យុខ្មែរប៉ុននៅឡុងប៊ិចយើងនៅឡុងប៊ិចជាមួយគ្នាទេយើងនិយាយហ្នឹងគឺថាលោកបាននិយាយហ្នឹងលោកចង់បំពងខ្មែរប៉ុនហ្នឹងលោកមានសវណ្ណរាក្តៅក្តៅដែលបាននិយាយក្នុងកាសែតក្នុងអីហ្នឹងគឺលោកញុះញង់ឲ្យខ្មែរប្លន់ខ្មែរឲ្យខ្មែរកំតិចរបស់ខ្មែរឲ្យខ្មែរទៅហិនហោចខ្មែរតែលោកឆ្លើយថាលោកស្នេហាជាតិលោកសំនឹងស៊ីស្នេហាជាតិគឺអត់ទេសរោតផ្លាអីម្ល៉េះហើយបើសិនជាលោកបង្កើតស្របច្បាប់សូមឲ្យអាជីវករហាងមាសហាងម៉ូតូហាងឡានហាងសាច់ជ្រូកហាងបន្លែហាងផ្សារអូឡាំពិកហាងផ្សារអូរស័យបង្កើតជាមហាឈូកររដ្ឋមកវិញមកដើម្បីទប់ទល់ជាមួយនឹងពួកការឈូកដ៏ដែលមានមហាចោលលាយនឹងមហាជននឹងទៅម្ល៉េះហើយកុំឲ្យព្រោះនាយករដ្ឋមន្ត្រីឬរាជរដ្ឋាភិបាលទប់ទល់មិនបានទាន់ព្រោះ ព្រោះពេលហ្នឹងគេចេញមកស្របច្បាប់ហើយម្ល៉េះយើងទៅធ្វើអីមិនស្របច្បាប់ខ្លាចថាវាថាអូអញ្ចឹងចុះលោកការពាររបស់ទ្រព្យខ្លួនឯងអត់មានខុសទេអត់ខុសទេព្រោះហេតុអីទេខ្លាចបាត់របស់ខ្លាចបាត់មាសខ្លាចបាត់សាច់ជ្រូកខ្លាចបាត់បន្លែខ្លាចខាត់មុខរបរខ្លាចខាត់រត់ម៉ូតូដប់ខ្លាចបាត់ការរកស៊ីរបស់លោកលោកទប់ទល់ទៅវិញទៅលោកអីអីអីបង្ក្រាបពួកការឈូកនឹងឲ្យតាន់ពេលលិចមួយដាក់មួយលិចពីរដាក់ពីរទៅសុំទោសខ្ញុំញុះញង់ខ្មែរឲ្យធ្វើអញ្ចឹងខ្ញុំពិបាកនិយាយណាស់ប៉ុន្តែបើមិនបើមិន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 ធ្វើអញ្ចឹងមិននិយាយអញ្ចឹងមិនទប់ទល់ទៅអញ្ចឹងទេអ្នកមិនដឹងនៅតែមិនដឹងអញ្ចឹងអ្នកដែលស្នេហាជាតិខុសនោះណាជាតិខុសហើយមិនមែនស្នេហាជាតិទេបំផ្លាញជាតិបំភ្លៀងបំផ្លាញសេចក្តីសុខដល់អ្នកដទៃហើយដើម្បីអីដើម្បីអីដើម្បីឲ្យតែគេវាយខ្ទេចវាយខ្ទីអស់ទៅអីទៅរាជរដ្ឋាភិបាលទប់ទល់អីស្ដាយអាណិតប្រជាជនអត់ហ៊ានទប់ទល់អត់ហ៊ានអីអីណានេះទៅឈ្នះទៅបានលើលោកសំរងស៊ីហើយបានចាំតែឡើងមកធ្វើនាយករដ្ឋមន្ត្រីព្រោះគាត់សង្ឃឹមគាត់និយាយនិយាយទៀតគាត់នៅតែនិយាយចឹងគាត់ថារងចាំតែផ្កាម្លិះចេញទៅផ្កាឈូកកើតទៅឈ្នះទៅអ្នកណាអ្នកណាតែគាត់ខុសហើយគាត់ខុសហើយគឺគាត់ខំធ្វើទៅក៏អត់ដឹងទេគាត់រាល់ថ្ងៃនេះគាត់ទៅធ្លាក់ហើយគណៈបកស្រំនឹងស៊ីនឹងបើសិនជាថាឈ្នះមែនគណៈបកខឹមសុខាទេគាត់អានេះសុំទោសបើសិនទេបើសិននេះខ្ញុំមិនទាន់ថាដល់ថ្នាក់លោកខឹមសុខាឈ្នះ 100% ប៉ុន្តែគាត់ថាធ្វើទៅបានបានលៀបសការៈរបស់លោកខឹមសុខានោះទេលោកសំរងស៊ីទីលោកមានប្រសាសន៍ហ្នឹងម្ល៉េះហើយដែលខ្ញុំសូមនិយាយអំបញ្ញមិញហ្នឹងសូមនិយាយមិនថាដដែលទេគាត់ថាអស់លោកនៅខ្ញុំបានហើយខ្មែរអានីសមុទ្រសូមជម្រាបចេះភ្លេចខ្មែរអានីសមុទ្រដែលបាននិយាយនេះសូមជម្រាបថានៅអានីសមុទ្រមែនពិតតែចិត្តនៅពេញស្រុកខ្មែរទាំងអស់គ្នានៅពេញប្រទេសខ្មែរទាំងអស់គ្នាខ្មែរអានីសមុទ្រមានយោបល់យ៉ាងម៉េចអស់លោកនៅអានីសមុទ្រមានយោបល់យ៉ាងម៉េចគឺបានប្រាប់បងប្អូនកូនចៅមៀមីងកូនក្មួយដូនតានៅតាមភូមិស្រុកគ្រប់ជនបទទាំងអស់គឺបានដឹងច្បាស់យល់ច្បាស់ណាស់ទទួលស្គាល់ច្បាស់ណាស់ថាគណៈបកកាន់អំណាចសពថ្ងៃគាត់បានធ្វើបានម្លឹងទៅហើយបងប្អូនមានតែឆ្លើយមកវិញទូរស័ព្ទរាល់យប់ទូរស័ព្ទប្រាប់រាល់ថ្ងៃនិយាយគ្នារាល់ម៉ោងគឺថាអូខ្ញុំធ្វើស្រូវបានប៉ុណ្ណេះខ្ញុំធ្វើស្រែបានប៉ុណ្ណេះខ្ញុំលក់ពោតបានប៉ុណ្ណេះខ្ញុំលក់ដឡូមីបានតម្លៃប៉ុណ្ណេះខ្ញុំលក់ជ្រូកបានប៉ុណ្ណេះខ្ញុំលក់ត្រីបានប៉ុណ្ណេះខ្ញុំធ្វើដំណាំសពមុខបានប៉ុណ្ណេះគេឆ្លើយឆ្លងគ្នាគេសប្បាយរីករាយណាស់ហើយឆ្លើយឆ្លងនេះឥឡូវនេះគេបានរួមគ្នាគេថាយើងបោះឆ្នោតឲ្យគណៈបកប្រជាជនកាន់អំណាចសពថ្ងៃជ័យយោលោកនាយករដ្ឋមន្ត្រីដែលជួហ៊ុនសែនអស់ទៅហើយមតិខ្មែរនេះសមុទ្របានឆ្លងឆ្លើយបានប្រាប់គ្នាប្រាប់ឯងទាំងអស់ហើយគេក៏នោះក៏បានប្រាប់មកវិញថាអស់ចាណាស់នាយករដ្ឋមន្ត្រីដែលជួហ៊ុនសែនរាល់ថ្ងៃមតិខ្មែរនេះសមុទ្រនៅឯនេះមែនប៉ុន្តែនៅចិត្តក៏ឥតប្រយោជន៍តែនៅឆ្ងាយក៏មានប្រយោជន៍ដែរតាក់ទងនេះរាល់ថ្ងៃមតិខ្មែរនេះសមុទ្ររាល់ថ្ងៃរីករីកដុះដាលធំទលំទលាយណាស់គឺបានទទួលស្គាល់បានដឹងច្បាស់បានតាក់ទងគ្នាជួបអស់លោកប្រជាជននោះហើយបានទទួលស្គាល់ហើយសូមឲ្យគេបានបដិញ្ញាស្រេចអស់ហើយគេបោះឆ្នោតឲ្យគណៈបកប្រជាជនដែលគេកំពុងខំរស៊ីមានបានគេមិនខ្វល់រឿងផ្កាម្លិះកាយប៉ុន្តែគាត់ថាអើសបាយនឹងអមែនប៉ុន្តែផ្លាត់ភ្លេចខ្លួនណាប្រយ័ត្នភ្លេចខ្លួននឹងផ្កាឈូកនឹងមករៀបត្បាតឲ្យយើងនឹងវាមានការកង្វល់ខ្វល់ខូចខាតមុខរបរអីដើម្បីអីដើម្បីប្រយោជន៍លោកសំនឹងស៊ីទេម្ល៉េះហើយសូមបងប្អូនខ្ញុំបាននិយាយគ្នាអស់ហើយតាមវិទ្យុតាមតាមទូរហ្វូនតាមអ៊ីនធឺណិតតាមអីហ្នឹងគឺថាឥឡូវនេះលោកសំនឹងស៊ីអើយសូមដកពាក្យទៅផ្កាឈូកផ្កាអីហ្នឹងកុំអីដឹងគេលោកវាវាងាប់គេងាប់ឯងនៅក្នុងស្រុកឯនោះទេលោកចាំតែឈ្នះលោកផឹកស្រាលោកគិតមើលលោកគិតមើលបើសិនជាអស់លោកកូនក្មួយពូមីងខ្លះទៅធ្វើផ្កាឈូកមួយសំនឹងស៊ីខ្ញុំសួរលោកស្អីខ្ញុំមិនបានចាំឈ្មោះថ្ងៃមុននោះខាងខ្មែរប៉ុស្តិ៍គេបានផ្សាយឡើងឡើងលោកស្អីមេងទេនៅខាងកំពង់ឆ្នាំងសូមអស់លោកមើលផងលោកជាមេងជាមេងនៅខាងកំពង់ឆ្នាំងលោកនឹងផ្សាយមកតាមខ្មែរប៉ុស្តិ៍សភាតាមវិទ្យុខ្មែរប៉ុស្តិ៍ថាលោកនឹងបង្កើតលោកអណាស់បានផ្កាឈូកបង្កើតអីមើលផងមើលខាងលោកជាមេងណាបើសិនជាដើរទៅចិត្តហាងមាសអីប្រយ័ត្នលោកជាមេងទៅជាមហាចោរដែរនោះបន់ឲ្យទៅគេបាតកម្មអាងគាត់ទៅលួចមាសលួចពេជ្រលួចឡានលួចម៉ូតូគេដែរទេអស់លោកនឹងឆ្លៀតឱកាសហើយកទៀលធំបន្លំដេកក្បាលតពេកបន្លំកោម្ល៉េះឲ្យមើលប្រយ័ត្នមែនទែន សូមអស់លោកមើលប្រយ័ត្នមានស្រីបងស្រីណាម្នាក់នោះក៏ថាអូសបាយចិត្តដែរការឈូកកើតនោះមានតែ2 3នាក់នេះកប៉ិចកប៉ុកប៉ុន្តែគាត់ឆ្លៀតឱកាសនឹងឯងគាត់ឆ្លៀតឱកាសយ៉ាងម៉េចឲ្យតែមហាជនចេញមកបានតែមើលដល់មហាជនគេហាយបារកម្មឯងគាត់ទៅជាមហាចោរគាត់ប្លន់មាសប្លន់ពេជ្រមកប្រាក់ដដែលដែលខ្ញុំនិយាយនឹងម្ល៉េះហើយខ្ញុំបានទូរស័ព្ទខ្ញុំបានប្រាប់តាមអ៊ីនធឺណិតតាមវេបសាយទៅបងប្អូនច្រើនហើយថាឲ្យប្រយ័ត្នប្រយែងអំពីផ្កាម្លិះផ្កាឈូករបស់លោកសំរងស៊ីនឹងហើយក៏ថាបើសិនជាលោកសំរងស៊ីជាអ្នកស្នេហាជាតិគណៈបកសំរងស៊ីស្នេហាជាតិសូមដកចិត្តដកគំនិតគិតឲ្យច្បាស់ទៅលោកអស់លោកឯថាខួរក្បាលលោកសំរងស៊ីនោះពីព្រោះមើលទៅខួរក្បាលតូចគិតអីក៏មិនសូវត្រូវដែរម្ល៉េះអត់សូវនេះទេហើយឥឡូវនេះមុននឹងចប់ខ្ញុំគណៈខ្ញុំនឹង OC ខ្មែរ Opinion ក៏សូមថ្លែងអំណរអគុណដល់អស់លោកដែលបានខាងសេរីភាពមួយនិងលោកសេរីភាពដែលបានដាក់ទៅក្នុងវប្បស័យហើយឆ្លើយតបមកខ្ញុំហើយនឹងដាក់ទៅក្នុងវប្បស័យរបស់លោកថាខ្ញុំនឹងខួរក្បាលរបស់មហាវរៈបុរសដែលជួហ៊ុនសែនខ្ញុំខួរក្បាលអ្នកឆ្លៀសវៃដឹកនាំដ៏អង្គអាចក្លាហានដ៏ពិតប្រាកដលូតលាស់រុងរឿងមហាគុំកាំងជាទីបំផុតខ្ញុំសប្បាយចិត្តដែលអស់លោកឲ្យតម្លៃខ្ញុំរបៀបនេះខ្ញុំមិននឹកស្មានថាអស់លោកយល់ឃើញដោយដែលអស់លោកមានប្រសាសន៍នឹងទេអូបស៊ីខ្មែរ Opinion សូមអរគុណហើយអរគុណទៀតដែលលោកឲ្យខួរក្បាលខ្ញុំដល់ទៅថ្នាក់នឹងខ្ញុំមិននឹកស្មានថាខ្ញុំដល់ខួរក្បាលនឹងផងប៉ុន្តែបើអស់លោកឲ្យអញ្ចឹងខ្ញុំអប៉ុន្តែបើសិនជាឲ្យថាលោកឯងខួរក្បាលសំនឹងស៊ីកូនកដោធ្លាក់ដងហ្នឹងខ្ញុំអត់អទេណាខ្ញុំខឹងហើយខ្ញុំខឹងតែគាត់ខឹងនៅតែញឹមនៅតែឆ្លើយនៅតែសប្បាយរីករាយណាស់អស់លោកសេរីភាពមួយអស់លោកសេរីភាពពិតប្រាកដរបស់ខ្មែរនោះឥឡូវនេះដើម្បីកុំឲ្យនិយាយវែងទៅក៏វាវែងឆ្ងាយដែរម្ល៉េះសូមអស់លោកទាំងអស់ខ្ញុំសូមគោរពលាមតិខ្មែរនាសមុទ្រសូមអរគុណសូមគោរពលាដល់បងប្អូនដល់អស់លោកទាំងអស់ដែលបានតាមដានស្ដាប់ដែលបាននេះសូមជួយវែកញែកសូមជួយធ្វើអាញាកដាលដល់ខ្ញុំពីរនាក់ដែលដដើមគ្នាដេកកដាលដេកកទៀលមួយដដើមគ្នាដេកកដាលនេះផងសូមអស់លោកជួយសូមអស់លោកគួយគ្រប់គ្រងដោយសពថ្ងៃសូមហើយសប្បាយរីករាយណាស់ដែលមតិខ្មែរនាសមុទ្រឥឡូវនេះ Overseas ខ្មែរ Opinion មានរីកធំដុំទលំទលាយណាស់ដែលអស់លោកគ្រប់គ្រងហើយបានចូលរួមយ៉ាងសន្ធឹកសន្ធាប់រាប់មិនអស់ហើយបានជួយផ្សាយទៅបងប្អូនទាំងអស់គ្រប់ភូមិកពតកំពង់តាំងពីចុងកាត់មាត់ញកឥឡូវនេះចាក់ទូរស័ព្ទទៅមានអីដាក់កាតទូរស័ព្ទទាំងថ្ងៃទាំងយប់ទេទៅប្រាប់គ្នាថាយីមិនទេខាងនោះឆ្លើយអូកំពុងរស់ស៊ីមានបានធ្វើស្រូវធ្វើស្រែបានអត់មានទៅខ្វល់ខ្វាយអីណាណីបានថាល្អណាស់ប្រសើរណាស់មតិខ្មែរនាសមុទ្ររីករាយគុំកើងរុងរឿងហើយបានទទួលជោគជ័យយ៉ាងខ្លាំងប៉ុន្តែបានមកកំពុចតូចទេមកកំពុចតូចដែលបានប្រាប់ខ្ញុំថាតែខ្ញុំសប្បាយចិត្តទៅវិញដែលគាត់បានឲ្យតម្លៃខ្ញុំដូចខ្ញុំជម្រាបថាខ្ញុំខួរក្បាលរបស់អ្នកឆ្លៀសវៃដល់មហាបរោះអីហ្នឹងគេថាអញ្ចឹងខ្ញុំសប្បាយចិត្តជាងព្រោះខ្ញុំបានទទួលឈ្មោះដល់ព្រោះប្រសើរណាស់សូមអស់លោកសូមអរគុណដល់សូមអរគុណដល់សេរីភាពមួយអរគុណដល់សេរីភាពដែលបានឲ្យតម្លៃខ្ញុំនេះខ្ញុំសូមអរគុណនិងសូមគោរពលាដល់អស់លោកដែលអស់ដែលបានតាមដានស្ដាប់យើងនឹងជួបគ្នាក្នុងពេលក្រោយទៀតសូមអរគុណសូមគោរពលា